សូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពេលមានអ្នកឆ្លងជំងឺកូវីដ19ក្បែរផ្ទះសុខសមាវតីនាងក៏និយាយបែបនេះចាថាតើអ្នកនាងសុខសមាវតីគាត់មានអារម្មណ៍បែបណាតើមានការភ័យខ្លាចដែរឬទេនៅពេលដែលមានអ្នកឆ្លងនៅជិតផ្ទះបែបនេះឥឡូវយើងតាមដានព័ត៌មាននេះលម្អិតទាំងអស់គ្នារាជធានីភ្នំពេញ កាន់តែមានភាពព្រួយបារម្ភយ៉ាងខ្លាំងខណៈពេលចំនួនអ្នកឆ្លងកូវីដ-19នៅក្នុងប្រទេសកាន់តែមានចំនួនច្រើនទៅដែលធ្វើឲ្យបណ្ដាប្រជាពលរដ្ឋជាច្រើនបាននាំគ្នាការពារយ៉ាងតឹងរ៉ឹងរក្សាអនាម័យឲ្យបានស្អាតជាពិសេសនៅតាមកន្លែងមួយចំនួនពួកគេក៏បាននាំគ្នាធ្វើការបាញ់សម្លាប់មេរោគដើម្បីធានានូវអនាម័យយ៉ាងល្អផងដែរ តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគឺថ្មីៗនេះតារាសម្ដែងស្រីព្រមទាំងជាពិធីការនីដល់ល្បីឈ្មោះអ្នកនាងសុខសមាវតីបានបង្ហាញពីអារម្មណ៍ព្រួយបារម្ភដោយសារតែមានអ្នកឆ្លងកូវីដ-19នៅក្បែរផ្ទះរបស់នាងផងដែរយ៉ាងណាមិញអ្នកនាងហាក់មានទំនុកចិត្តសារជាថ្មីក្រោយពីបានឃើញសកម្មភាពយ៉ាងយកចិត្តទុកដាក់នៅក្នុងការសម្លាប់ មេរោគថែមទាំងបានបង្ហោះវីដេអូមួយចំនួនដែលបង្ហាញពីសកម្មភាពបាញ់ថ្នាំសម្លាប់មេរោគទាំងនោះនៅជិតផ្ទះរបស់នាងផ្ទាល់ជាមួយនឹងឃ្លាដែលសរសេរថាសកម្មភាពក្រុមការងារបូរីរិននិងក្រុមសម្លាប់មេរោគចោះធ្វើការបាញ់សម្លាប់មេរោគជុំវិញបូរីទាំងមូលអរគុណណាស់សម្រាប់ការយកចិត្តទុកដាក់ចំពោះសុខភាពបងប្អូនយើងក្នុងតំបន់សង្ឃឹមថាទីតាំងផ្សេងៗនឹងយកគំរូតាម ក្នុងនោះដែរពិតជាបានបង្ហាញថាក្រុមការងារបានធ្វើការយ៉ាងយកចិត្តទុកដាក់ដើម្បីធានាបាននូវអនាម័យយ៉ាងស្អាតជូនអ្នកដែលរស់នៅក្នុងតំបន់នោះផងដែរដូច្នេះក៏បានធ្វើឲ្យនាងមានអារម្មណ៍ថាធូរស្រាលចិត្តបន្តិចផងដែរខណៈនៅតែការពារខ្លាំងដដែលលើអនាម័យផ្ទាល់ខ្លួន ចាបងប្អូនមួយចំនួនប្រកាសជាបានដឹងហើយថានៅរាជធានីភ្នំពេញយើងគឺមានអ្នកឆ្លង4នាក់នៅក្នុងគ្រួសារតែមួយ ដែលគ្រួសារដែលបានផ្ទុក កូវីដ-19នេះគឺគាត់រស់នៅក្នុងបុរីជាមួយនឹងអ្នកនាងសុខសមាវតីហើយនាងក៏បានថតវីដេអូសកម្មភាពរបស់ក្រុមការងារធ្វើការបាញ់សម្លាប់មេរោគនៅក្នុងបុរីទាំងមូលផងដែរដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺនេះគឺពិតជាល្អខ្លាំងណាស់ហើយនាងក៏បានបង្ហាញអារម្មណ៍មានទំនុកចិត្តដោយគ្មានការភ័យខ្លាច ពេលដែលបានឃើញក្រុមការងារយកមកដល់ទីតាំងសម្លាប់មេរោគបែបនេះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា